គឺជាកម្លាំងមានន័យថាយើងត្រូវតែព្រះអង្គជាប្រភពកម្លាំងរបស់យើងនៅពេលដែលយើងជ្រាបបទនេះម្ដងតែទៅនៅពុកវគ្គនារីរបស់យើងគឺគ្រូអាឡេសកំប៉ាំងជីវិតរបស់គាត់មុនតែគាត់ចិត្តទៅនៅជាមួយព្រះជាម្ចាស់ហើយគាត់នៅតែមានកម្លាំងទៀតក៏ទីពេកមកសរសេរនៅជីវិតរបស់គាត់មានការគាត់មិនដែលថាគាត់ត្រូវអស់កម្លាំងជួយប្រទេសទៅក្នុងទីពេកគាត់យកពេកយកមកសរសេរជាបទចម្រៀងយកពេកយកមកសរសេររឿងរ៉ាវដែលគាត់ឆ្លងព្រោះអីជីវិតដែលគាត់ឆ្លងកាត់ពីព្រោះគាត់យកតែព្រះយេស៊ូវជាកម្លាំងនេះហើយពាក្យថាជីវិតហៅថាគ្រីស្ទានយើងឃើញថាយុគពេកជាបានរៀបពីដើម្បីឲ្យកាប់ជាថ្មីក្នុងកាលណាថ្ងៃនេះយើងនឹងពងក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងព្រះបន្ទូលមួយដែលលើកចិត្តដែលគឺជាជីវិតដែលត្រូវដើរតាមព្រះយេស៊ូវតែពាក្យថាការដើរតាមគឺជាអ្នកដែលមានថាមពលនិងមានអំណាចរបស់ព្រះខ្ញុំសង្ឃឹមថាព្រះបន្ទូលថ្ងៃនេះនឹងលើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូទាំងអស់គឺជាអ្នកដែលព្រះជាម្ចាស់ទេដែលបណ្ដាចិត្តឲ្យលោកគ្រូអ្នកគ្រូអាចធ្វើអ្វីបានពីមុនធ្វើអីដែលអស់សង្ឃឹមហាក់ដូចចាប់នេះចាប់នោះមិនឈ្មោះត្រង់ណាប៉ុន្តែពេលដែលយើងសម្លឹងមើលថាជីវិតពីបរិស័ទពិតប្រាកដគឺជាអ្នកដែលមានធម៌ពលជាអ្នកដែលអាចចម្រើនបានដោយសារការផ្ដោតនិងផ្ដល់ជីវិតអត្ថិភាពក្នុងការប្រកបពីមុនយើងអត់យល់ថាបង្វឹកនោះមានតម្លៃប៉ុណ្ណាតែព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រឹកនេះនឹងលើកចិត្តដល់គុណនៃគុណថាការលះបង់ការផ្ដល់អត្ថិភាពគឺជារឿងសំខាន់បំផុតនៅក្នុងព្រះគម្ពីរដែលខ្ញុំចង់លើកឡើងនោះយើងឃើញក្នុងអាវគម្ពីរព្រះគម្ពីរកិច្ចការជំពូក11ខ19ដល់21ប៉ុន្តែមុននឹងមកដល់ជំពូក11យើងឃើញមានបរិបទជាច្រើនដែលស្ដីអំពីថាហេតុអ្វីបានជាអ្នកដើរតាមព្រះយេស៊ូវនោះមានជីវិតពោពេញដោយធម៌ពលនិងពោពេញដោយអំណាចនិងវិជាស្តាកម្លាំងមកពីព្រះនៅក្នុងព្រះគម្ពីរកិច្ចការជំពូក6ខ1-7នេះគឺជាបរិបទដែលត្រូវការតាមនៅសម័យព្រះគម្ពីរកិច្ចការបើយើងនៅក្នុងមើលព្រះគម្ពីរកិច្ចការជំពូក6ខ1-7និងជំពូក8ខ1បរិបទនៅក្នុងព្រះគម្ពីរកិច្ចការជំពូក11នោះគឺនៅក្នុងថាទៅពេលដែលក្រុមជានំរីកចម្រើនរបៀបនេះមូលហេតុដែលនេះឯងធ្វើឲ្យក្រុមជានំរីកពុះជានំរបស់ព្រះជាម្ចាស់កាន់តែមានកម្លាំងឡើងមិនមែនគេចារវើយដៃនោះទេសំណួរសួរថាតើអ្នកដើរតាមព្រះយេស៊ូវមានន័យយ៉ាងដូចម្តេចតែអ្វីបានជាជីវិតពោពេញដោយធម៌ពលដ៏អស្ចារ្យអ្វីដែលនាំឲ្យជីវិតរបស់គេពោពេញដោយធម៌ពលដ៏អស្ចារ្យគំនិតចម្បងមាន3ចំណុច1ជាអ្នកដែលគ្មានមុខមាត់មែនតែពួកគេពេញដោយអំណាចដែលមិនអាចសាបសូន្យខ11ចំពោះ11-19មកពីគេជាអ្នកមានអំណាចតែអំណាចរបស់គេជាអំណាចមានជំនឿទៅរឹងមាំដែលមកពីព្រះជាម្ចាស់មិនមែនអំណាចលើផែនដីតែអំណាចដែលព្រះអង្គឲ្យគឺជាអំណាចស្ថិតស្ថេរខ22-24គឺជាអ្នកគិតអំណាចគិតពីអំណាចនៃគេតំណែងដែលសម្រាប់នាពេលអនាគតមិនមែនកសាងនៅមួយរយៈពេលខ្លីទេគេគិតទៅឆ្ងាយនេះគឺក្នុងនាមជាអ្នកដើរតាមព្រះយេស៊ូវដែលមានគុណតម្លៃនៅក្នុងព្រះគម្ពីរកិច្ចការជំពូក11-26តែយើងធ្វើយ៉ាងម៉េចដើម្បីយល់បានជាមុននឹងរៀនអធិដ្ឋានជាមួយនឹងគ្នាសិនពេលដែលសូមអរគុណព្រះជួយឲ្យខ្ញុំបានរីកចម្រើននៅក្នុងព្រះបន្ទូលនេះគឺជាការចែកចាយព្រះបន្ទូលរបស់ព្រះអង្គដើម្បីជាការជំរុញចិត្តដល់យើងទាំងខ្ញុំទាំងអស់គ្នាពេលដែលសូមប្រវត្តិមានរបស់ប្រជាចាស់គុំជាមួយដែរដើម្បីយើងកាន់តែរីកចម្រើនឲ្យយើងយល់ចាក់ឬជញ្ជើញទៅក្នុងសេចក្តីពិតរបស់ព្រះអង្គឲ្យយើងឃើញថានេះមិនមែនជាការបញ្ចេញបញ្ជូនទេគឺជាអ្វីដែលព្រះអង្គបានបង្ហាញរូបសាច់ទៅហើយក្នុងនាមជាអ្នកដើរតាមម្នាក់គឺជាអ្នកមិនមែនរវើយទេជាអ្នកដែលពេញដោយធម៌ពលពេញដោយអំណាចដែលមកពីព្រះជាម្ចាស់បងហើយថ្ងៃនេះលើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូដែលគាត់បានតាំងចិត្តមួយរយៈពេលមួយអាទិត្យនេះសូមអង្គចំហឲ្យគាត់នៅទីជាអ្នកដែលមានកម្លាំងនិងធម៌ពលនិងជីវិតដ៏អស្ចារ្យក្នុងការដំណើរបន្តកិច្ចការរបស់ព្រះជាម្ចាស់តទៀត
សូមព្រះអង្គជាម្ចាស់លើកទឹកចិត្តលោកនេះតាំងពីព្រះបន្ទូលផងតែសូមអង្គគង់ជាមួយគាត់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទនៅក្នុងរឿងតែជួយយើងហេតុអីបានជាគ្រីស្ទបរិស័ទពុំពេញដោយអំណាចនិងធម៌ពលប្រការទី1ពីពួកគេជាអ្នកដែលមានមុខមាត់មែនតែគេមានអំណាចនោះក៏ដើររហូតទៅដល់ស្រុកកេនីសស្រុកទីប្រុសនិងទីក្រុងអាំងទីយ៉ូតែបានផ្សាយព្រះបន្ទូលដល់ចំពោះតែពួកសាសយូដាតែប៉ុណ្ណោះបងប្អូនអើយបរិបទដែលខ្ញុំបានជម្រាបក្រោយពីការបៀតបៀនក្រុមជំនុំរីកចម្រើនរបស់កិច្ចការនិងចំពោះ8ខ1លោកបាក់បោកនៅកន្លែងនេះក្រុមជំនុំរីកចម្រើនណាស់គេស្ងៀមណាស់ប៉ុន្តែពួកគេនៅបន្តផ្សាយដំណឹងល្អព្រះជាម្ចាស់ដដែលអាំងទីយ៉ូគឺជាទីក្រុងមួយក្នុងចំណោមក្រុង3សំខាន់មានន័យថាជាដូចជានៅក្នុង Alexandria ក៏ជាទីក្រុងសំខាន់ហើយនៅទីក្រុងរ៉ូមគឺជាទីក្រុងប៉ុន្តែ3នោះជាទីក្រុងយ៉ាងសំខាន់អញ្ចឹងអានទីយ៉ូជាតំបន់មួយយ៉ាងសំខាន់ដែលគេនិរទេសមានអាគេធ្វើបដូរតំបន់នឹងទិសដៅរបស់គេមិននៅក្នុងក្រុងយេរូសាឡិមទេទោះបីមានការបៀតបៀននៅទីក្រុងយេរូសាឡិមមែនប៉ុន្តែមានសេចក្តីក្លាហានជានិច្ចគេត្រឡប់ទៅកន្លែងមួយទៀតដែលមានទីក្រុងតែគេត្រូវផ្សាយដំណឹងល្អយើងឃើញថាជាជីវិតដែលពួកគេប្រកាសដំណឹងល្អទោះបីមានអំណាចការបៀតបៀនយ៉ាងណាក៏ដោយពួកគេមិនដែលខ្លាចពីចូលតទៅសោះពេលខ្ញុំអានចំណុចកន្លែងនេះគ្រីស្ទានមានច្រើនអ្នកណាស់ដែលគេគ្មានមុខមាត់តែគេគ្មានឈ្មោះយ៉ាងប៉ុន្តែគេបានពលីជីវិតយ៉ាងអស្ចារ្យក្នុងប្រវត្តិសាស្ត្រក្នុងជំនុំបងប្អូនលោកចាំបាននៅក្នុងប្រវត្តិសាស្ត្រនៅប្រទេសចិនមកពីលោក Pochentong នៅក្នុងឆ្នាំ1983រហូតដល់861ក៏ចូលទៅដល់ប្រទេសចិនមុនដំបូងគឺជាប្រទេសកុម្មុយនីសដែល Pochentong នៅតែមើលឃើញនឹងដំណឹងល្អដ៏អស្ចារ្យគាត់ចាក់តាមដំណើរជីវិតរបស់ត្រាស់មានតែខិតទៅបានរាល់ថ្ងៃទោះបីមានការបៀតបៀនដល់គាត់គេធ្វើបាបគាត់ប៉ុន្តែជីវិតរបស់លោកនៅតែបន្តកិច្ចការជានិច្ចក៏មានសេចក្តីសង្ឃឹមថាថ្ងៃណាមួយប្រទេសចិននឹងក្លាយទៅជាប្រទេសដ៏អស្ចារ្យមកដល់សប្តាហ៍យើងឃើញថានេះជាចំណែកដែល Pochentong បានបន្តនៅជីវិតដ៏អស្ចារ្យពាក់លីទោះបីមានការបៀតបៀនរឿងនៅចំណែកទីនោះមិនមែនតែឈ្មោះ Pochentong ប្រកាសតាមក្នុងប្រវត្តិសាស្ត្រប្រទេសចិនទេមានរឿងច្រើនដូចជារឿងអីរឿងប្រវត្តិសាស្ត្រនៃសារមន្ទីររបស់ប្រទេសចិនបានកត់ត្រាប្រវត្តិសាស្ត្រគ្រីស្ទានតែគ្មានគេឈ្មោះក្នុងប្រវត្តិសាស្ត្រប៉ុន្តែគេបានពាក់លីបំពោឈាមស្រស់ស្រេចសាច់ស្រស់ដាក់នៅក្នុងហ្វានៅក្នុងសារមន្ទីរបើយើងទៅប្រទេសចិននៅកន្លែងសារមន្ទីរគេនឹងសួរថាឈ្មោះនេះជានរណាអ្នកដែលជាយាមឬក៏មើលថែនៅសារមន្ទីរគេនឹងប្រាប់ថាបុគ្គលទាំងនោះខ្លួនឯងគឺជាអ្នកបំពោពាក់លីសាច់ស្រស់ឈាមស្រស់ដើម្បីប្រទេសចិនគាត់មិនដែលមានគេឈ្មោះក្នុងប្រវត្តិសាស្ត្រភាសាទេប៉ុន្តែគាត់ជាអ្នកដែលក្លាហានពួកគាត់ជាអ្នកដែលពាក់លីយ៉ាងសំខាន់បំផុតពួកគាត់គេម្នាក់មានឆន្ទៈទទួលនឹងឧបសគ្គចំពោះមុខទោះបីគេមានការបៀតបៀននៅក្នុងខ20ប៉ុន្តែពួកគេនោះមានអ្នកខ្លះមកពីគេប្រុសសុខពីរេគេបានទៅដល់ក្រុងអានទីយ៉ូផ្សាយដំណឹងល្អដល់ព្រះយេស៊ូវនៅពូសាក្រិចបងប្អូនយើងឃើញពាក្យថាសាក្រិចនៅក្នុងវប្បធម៌ពីមុនខ19និយាយតែពីខនិយាយពីសាសយូដាទេតែឥឡូវគេឆ្លងវប្បធម៌ទៅសាក្រិចនៅក្នុងវប្បធម៌ក្រិចគឺជាគេនិយាយណាមានគ្រីស្ទបរិស័ទប្រកាសទីក្បាលណាពីពួកក្រិចគឺជាសង្គមដែលមានចំណេះចេះដឹងជ្រៅជ្រះបើកាលណាដំណឹងល្អចូលទៅពួកក្រិចមានន័យថាគ្រីស្ទបរិស័ទត្រូវប្រឈមធ្ងន់បំផុតគឺឆ្លងវប្បធម៌ឆ្លងមានន័យថាខ្លួនអត់សូវចេះអីទេពីព្រោះសង្គមគេចេះ Gnostic ជាក្រុមតែចេះចំណេះចេះដឹងបើនិយាយពីព្រះយេស៊ូវទៅកើតពីនាងម៉ារីចេះគ្រីស្ទបរិស័ទត្រូវឆ្ងល់ត្រូវភ័យហេតុអីបានព្រះអង្គត្រូវសូមមកជាមួយនាងម៉ារីបើព្រះយេស៊ូវជាមនុស្សហ្នឹងព្រោះ Gnostic គេជឿថាអត់ទេព្រះយេស៊ូវមិនមែនជាព្រះទេបើព្រះជាព្រះហេតុអីមកប្រសូតជាមួយនឹងមនុស្សពីព្រោះព្រះអង្គមិនមែនជាព្រះហើយពីព្រោះរូបកាយយើងវាអត់យើងគ្រីស្ទបរិស័ទត្រូវភ័យទៀតត្រូវប្រឈមនឹងឧបសគ្គក្នុងការប្រកាសដំណឹងល្អប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយពួកគេនៅតែបន្តហ៊ានទទួលនឹងឧបសគ្គនៅចំពោះមុខជានិច្ចរឿងមួយទៀតដែលយើងឃើញថាពួកគេមានចិត្តចុះចូលក្នុងការដឹកនាំរបស់ព្រះជាម្ចាស់ដែរទោះបីជាប្រឈមមុខទៅនឹង
ការប្រកាសដល់មកមានការបៀតបៀនទោះបីជាគេពួកគេប្រឈមនឹងឧបសគ្គទោះបីជាគេមានការធ្វើកិច្ចការនោះដោយប៉ុន្តែគេនៅតែថាព្រះជាម្ចាស់ពួកគេទ្រង់នាំជានៃក្នុងខ21ព្រះហស្ថនៃព្រះជាម្ចាស់ទៅលើជាមួយនឹងគេហើយគេមានមនុស្សជាច្រើនបែរមកគ្រប់ព្រះជាម្ចាស់វិញដោយមានសេចក្តីជំនឿព្រះហស្ថរបស់ព្រះជាម្ចាស់នៅជាមួយពួកគេមានន័យថាកន្លែងនេះបានដាក់ទាំងអស់ឲ្យខ្ញុំដឹងថាប៉ុន្មានជាស្អីមែនពួនជាស្អីគូចាប់បានទេបាទសំខាន់ទេបាទចំណងជើងគ្រូដាក់ថាកិច្ចការ6នោះឯងជាបរិបទទេតាមស្លាយនេះដល់ណាមិនต้องនេះដាក់ថាទី1គឺជីវិតជាអ្នកដើរតាមព្រះអង្គគឺអ្នកនេះថាគួរទៅអស្ចារ្យទៅកម្មនឹងទីបាទទី6 highlight And did you see how he dived into the swimming pool? He didn't dive off the rock. The text was something you swam in. Okay, we come now to a session called Planning Your Preaching. I don't know what date it is. This is just a short session, but it is a very important part of the Langham training. I urge you to follow closely as we work through these notes. When Paul was at Ephesus, he had a ministry that is described in Acts chapter 20. And there was some balance in his ministry at Ephesus. In Acts 20 verse 20, he speaks about how they taught about anything and everything that was helpful for the people. And then in Acts 20:27, he speaks about how we didn't neglect to teach you the whole counsel or the whole will of God. So we see here that Paul's teaching had a double focus, the whole need of the people and the whole word of God. And if we were to do that, and if Paul was to do that, it would take some planning. So I want to ask 4 questions with you in this session. What do we mean by planning our preaching? The second question, how does this planning help the church? And then the third question, how does this planning help the preacher? And the fourth question, how does this planning work in practice? How do you actually get started with this planning?
So the first question, what do we mean by planning our preaching? Well, it is about being systematic and balanced in our preaching. And that means that we're not making decisions about what we preach on next Sunday on a week-by-week basis. We're planning further. So what I say there in the notes is I would encourage you to preach a series of sermons through Bible books, anywhere from 4 to 10 sermons in a series, something like that. So you preach through Philippians, 6 sermons. You preach through Nehemiah, 10 sermons. And make this the regular habit of your preaching ministry. Maybe you can give to the series a title and let it be known that this is the next series and this is what it's called. And I find that creates some interest. People want to go, oh, I wonder what this is going to be like. I wonder what the pastor is going to talk about. Give it a title. Allow the interest to build. So the Okay, are there any questions about what I mean by planning our preaching? Years since then, and every year I raise these next 2 questions. I think they are so important. So please take these 2 particularly very seriously. So the next question, how does this planning help the church? Why is this a good idea for the church? I find that when there is a lot of good things going on in the life of the local church in the front, in the background, there is often a strong, systematic, planned Bible preaching ministry. So the first way in which planning our preaching helps the church is this. When things are divided, planned biblical preaching will help build harmony. Churches are like babies. Babies cry with a cry that disturbs the peace when they are hungry. Churches cry with the cry that divides the church and creates conflict when they are hungry. You feed your people with good Bible preaching
and it will build the harmony of your people, and it will lessen the conflict within your people. សមាជិកយើងគ្នាទៅរៀបចំដាក់ម្ហូបយើងនឹងឲ្យចំដើម្បីឲ្យសមាជិកទទួលទានបានឆ្អែតឆ្អល់ម្ល៉េះហើយមានសមាជិកយើងលែងឃ្លានលែងឆ្លុះគ្នាដែរ The second thing is where things are shallow, planned biblical preaching will help develop maturity. អញ្ចឹងនៅក្នុងបាទចឹងកន្លែងណាដែលរាក់ផាលណាយើងមិនទៅយើងមិនបានរៀបចំឲ្យបានស៊ីជម្រៅនេះគឺជាផែនការរៀបចំតាមព្រះគម្ពីរដែលការអនុវត្តនឹងជួយយើងឲ្យកាន់តែមានការរីកចម្រើនយើងមើលទៅកន្លែងដែលហើយរៀបចំទៅវានឹងជួយយើងកាន់តែចូលទៅ I was in Sydney about 8 years ago on John Stott, who founded Langham, his last visit to Australia. អញ្ចឹងយើងឃើញថាក្នុង8ឆ្នាំកន្លងទៅខ្ញុំត្រូវបាន John Stott វិញបាន Langham ទៅជួយទៅពង្រៀនឬធ្វើការនៅ Sydney Australia. He's traveled everywhere, and someone asked him, how would you sum up how it is in the church around the world today? អញ្ចឹងគាត់សួរប្រធានតំបន់ផងថាតើខ្ញុំចង់សួរតើត្រូវរៀបចំយ៉ាងម៉េចដើម្បីរៀបចំពុទ្ធជំនុំទាំងអស់នៅពិភពលោកនោះមានរបៀបរបបនៅមានទៅតាមកិច្ចការគោលការណ៍របស់ព្រះជាអធិប្បាយតាមព្រះគម្ពីរ There was a whiteboard like this behind John Stott, and he just turned around and in big letters wrote 3 words on the whiteboard. អញ្ចឹង John Stott ក៏បានមើលរូបភាពពុទ្ធជំនុំពិភពលោកដូចខ្លាចគ្នាដល់ព្រោះខ្ញុំចឹងគាត់សរសេរតែ2 3ពាក្យទេដើម្បីឲ្យដឹងថាពុទ្ធជំនុំត្រូវរៀបចំ He said, the church around the world is marked by growth, numerical growth, but it is growth without depth, without maturity. កន្លែងនេះគាត់ថាពីព្រីចម្រើននៅក្នុងយុគដែលមានចម្រើនតែណាអត់មានចម្រើនអត់ចម្រើនទេយើងត្រូវឲ្យបានជ្រៅចាក់ជ្រៅបំផុតទៅព្រីចម្រើន Is this true of the Cambodian church? Chapter 5, verse 31 to 40. សូមបងប្អូនណាម្នាក់ជួយអានឲ្យលឺគម្ពីរយូហានជំពូក5ខ41ដល់ខ40 បើសិនជាខ្ញុំធ្វើបន្តអំពីខ្លួនខ្ញុំសេចក្តីបន្តរបស់ខ្ញុំមិនពិតទេមានម្នាក់ទៀតដែលធ្វើបន្តពីខ្ញុំហើយខ្ញុំដឹងថាសេចក្តីបន្តដែលអ្នកមកធ្វើអំពីខ្ញុំក៏ពិតតែគាត់ណាអ្នករកគ្នាបានចាត់គេឲ្យទៅឲ្យលោកយូហានលោកក៏ធ្វើបន្តតាមសេចក្តីពិតប៉ុន្តែសេចក្តីបន្តដែលខ្ញុំទទួលនោះមិនមែនមកអំពីមនុស្សទេខ្ញុំគ្រាន់តែនិយាយអំពីនិយាយសេចក្តីទាំងនេះប្រយោជន៍ឲ្យអ្នករកគ្នាបានសម្រួលប៉ុណ្ណោះតែលោកយូហានលោកជាចង្កៀងដែលឆេះហើយភ្លឺអ្នករកគ្នាក៏ចូលចិត្តហើយតែអរសប្បាយក្នុងពលឺរបស់លោកក្នុងមួយគ្រានោះដែរប៉ុន្តែខ្ញុំមានទីបន្ទាល់ពិសេសជាងទីបន្ទាល់របស់លោកយូហានទៅទៀតពីព្រោះការដែលបន្លែដែលព្រះបិតារបស់ខ្ញុំបានប្រគល់ឲ្យខ្ញុំមកធ្វើបងហើយគឺការដែលខ្ញុំធ្វើយ៉ាងបន្លែនេះឯងនោះបានធ្វើបន្ទាល់ពីខ្ញុំហើយថាព្រះបិតាបានចាត់ឲ្យខ្ញុំមកហើយព្រះបិតាដែលចាត់ខ្ញុំឲ្យមកទ្រង់ក៏ធ្វើបន្ទាល់មកពីខ្ញុំដែរអ្នករកគ្នាមិនដែលឮសំឡេងទ្រង់ឡើយក៏មិនដែលឃើញរូបអង្គទ្រង់ផងអ្នករកគ្នាគ្មានព្រះបន្ទូលនៅក្នុងខ្លួនសោះពីព្រោះអ្នករកគ្នាមិនជឿដល់ព្រះអង្គដែលទ្រង់ចាត់ឲ្យមកនេះអ្នករកគ្នាស្ទង់មើលគម្ពីរដោយស្មានថាបានជីវិតដ៏អស់រនៅអស់កលជានៃគម្ពីរព្រះគម្ពីរមកគឺជាគម្ពីរនោះឯងដែលធ្វើបន្តពីខ្ញុំតែអ្នករកគ្នាមិនសុខចិត្តមកឲ្យខ្ញុំបានឲ្យបានជីវិតទេសូមអរគុណ So we're thinking, first of all, what is the context or the country view? យើងជាដំបូងនេះយើងមើលនៅក្នុងគម្ពីរយូហានជំពូក5ដល់40នោះតើវាមានបរិបទអ្វីខ្លះ
we want to understand what is the big picture, like the whole jigsaw. ការដែលយើងស្វែងរកបរិបទនោះគឺដូចជាការដែលយើងកំណត់ថាតើយើងកំពុងតែជ្រើសរើសយកប្រភេទមួយណាហើយគេនឹងមានប្រភេទមួយតែមួយគឺប្រភេទយ៉ាងដូចម្ដេច You will remember we asked ourselves, first of all, where are we in God's big story, God's rescue plan? អញ្ចឹងយើងមានវិធីសាស្ត្រនៅក្នុងការស្វែងរកបរិបទរបស់យើងមានសំណួរ5មកហើយជាមួយយើងសួរថាតើយើងនៅកន្លែងណានៅក្នុងប្រវត្តិសាស្ត្រនៃគម្ពីរទាំងមូលតាមរយៈគម្ពីរដែលបានអាននេះ Hopefully you understand more what I mean by that because of the Bible overview that we've been doing. សង្ឃឹមថាបងប្អូនអាចកំណត់បានថាតើយូហានជំពូក30ខ39ដល់ខ40នេះនិយាយនៅក្នុងប្រវត្តិសាស្ត្រនៅក្នុងដំណាក់កាលណាមួយដែលតែបងប្អូនបានរៀនច្រើនអំពីរូបភាពទាំងមូលនៃទាំងគម្ពីរហើយអញ្ចឹងមានសួរថាតែកំណត់យកដឹងថាកន្លែងហ្នឹងនិយាយនៅកន្លែងណាប្រវត្តិសាស្ត្រ So we are in the New Testament in John's Gospel. ចឹងគម្ពីរនេះមាននៅក្នុងព្រះគម្ពីរសញ្ញាថ្មីនៅក្នុងគម្ពីរយូហាន And we discover that Jesus, who is the Saviour and the Lord, is the one who has arrived. យើងដឹងថាព្រះយេស៊ូវគ្រីស្ទដែលជាព្រះអង្គម្ចាស់ហើយនឹងជាព្រះអង្គម្ចាស់ព្រះអង្គសម្រាប់គ្រោះបានមកដល់ The second thing is, where are we located? How far in John's Gospel have we reached? អញ្ចឹងសំណួរមួយទៀតនៅក្នុងការកំណត់បរិបទគឺសួរថាតើនៅក្នុងគម្ពីរយូហានយើងនៅក្នុងកន្លែងណាមួយ Well, if you look back at chapter 3 that we were looking at last night, កាលពីយើងមិញយើងមើលនៅក្នុងយូហានជំពូក we have read about Jesus' claims and his explanation. Jesus claims for himself and what he's explained about what he's come to do. យើងបានដឹងថាព្រះយេស៊ូវគ្រីស្ទព្រះអង្គបានប្រកាសអំពីព្រះអង្គហើយអ្វីដែលព្រះអង្គធ្វើ In chapter 4, we read about the woman in Samaria that Jesus meets. នៅក្នុងយូហានជំពូក 4 ព្រះអង្គបាននិយាយជាមួយនឹងសាសាមារី And at the end of that chapter, we read of Jesus healing an official's son. នៅtrongបញ្ចប់នៃខ 4 នេះគឺព្រះជាម្ចាស់បានប្រោសឲ្យជានៅក្មេងប្រុសម្នាក់តាមមានពាក្យអីផ្សេងទៀតនេះមានសកម្មភាពអីផ្សេងទៀតនៅក្នុងសព្ទកថារបស់ព្រះយេស៊ូវ Send, yeah, good. Also, Jesus says that he is doing works. Okay, well, I think that is quite a lot of the action words, the what. Where does it happen? It doesn't tell us in the passage, so that's why we need to look at the context again. And you have to go all the way back to verse 1 of chapter 5. And I see there that Jesus went up to Jerusalem. That is the last location we are told about. Except that the healing that happens is around the temple in Jerusalem. And in verse 15, Jesus finds the man again in the temple. We see in terms of when it happens. So we thought about where, which is Jerusalem. And as I look, I see in verse 1 that it is at the time is at the feast of the Jews, one of the feasts.
ប្រាប់យើងថាវាកើតឡើងនៅក្នុងពិធីបុណ្យរបស់សាសយូដាបុណ្យរំលង Also, in verse 8, in verse 9, I discovered that the healing took place on the Sabbath. ហើយនៅក្នុងខ 9 គឺព្រះអង្គប្រាប់ជំងឺនៅថ្ងៃបុណ្យសាបាត So this conversation that Jesus has takes place either on the Sabbath or soon afterwards. ចុះសកម្មភាពនេះកើតឡើងគឺចំថ្ងៃសាបាតដែរហើយបន្ទាប់ពីថ្ងៃសាបាតនឹងទៀត Now, it may be familiar to all of us what the Sabbath was. ហើយជាបងប្អូនស្គាល់ហើយអត្ថន័យនៃថ្ងៃសាបាត But when I am thinking about preaching this passage, I have to remember that some of the people listening may not be familiar with the Sabbath. ចឹងនៅពេលដែលខ្ញុំគិតដល់ថ្ងៃសាបាតអត្ថន័យនៃពាក្យនេះប្រហែលជាអ្នកស្ដាប់ខ្លះគឺគាត់មិនទាន់យល់នៅឡើយ So when I was living in India and staying with an Indian friend who was a Hindu, I lent him a copy to find out about Jesus, but he knew nothing at all about Christianity. ពេលដែលគាត់អានកាពីហ្នឹងទៅគាត់អត់មែនជឿព្រះអង្គទេប៉ុន្តែគាត់ចាប់អារម្មណ៍មែនតើ And so later on I asked him, what did you make of reading it? ហើយក្រោយមកខ្ញុំសួរគាត់ថាតើបានអានទៅយល់អីខ្លះ And he said it was very interesting, but who is Abraham and what is the Sabbath? ហើយគាត់ប្រាប់ថាគាត់អានកាពីហ្នឹងគាត់ចាប់អារម្មណ៍មែនតើហើយគាត់សួរថាណាទេអាប់រ៉ាហាំណាអីគេទៅជាបុណ្យសាបាត He never read any of the rest of the Bible and he didn't have any of the other books in the New Testament. អញ្ចឹងកាពីមួយដែលគាត់អានហ្នឹងគឺយូហានហើយអញ្ចឹងក្នុងហ្នឹងគេនិយាយអំពីលោកម៉ូសេនិយាយអំពីអាប់រ៉ាហាំក្នុងនិយាយពីអាប់រ៉ាហាំនិយាយពីថ្ងៃសាបាតពាក្យទាំងអស់ហ្នឹងគឺនិយាយនៅក្នុងកាពីសញ្ញាចាស់អញ្ចឹងគាត់មានចម្ងល់នៅកន្លែងនេះ So we need to remember as we are preparing to preach, the people who might listen to us may know nothing of the background. អញ្ចឹងខ្ញុំយើងជាអ្នកអធិប្បាយគឺយើងត្រូវដឹងផងដែរជួនកាលពាក្យដែលយើងប្រើទៅអ្នកដែលស្ដាប់របស់យើងគឺគេអត់ទាន់ស្គាល់ពាក្យហ្នឹងនៅឡើយទេ So that is what I mean by are there things that are unfamiliar? អញ្ចឹងហើយបានជានៅក្នុងមេតិកាខ្ញុំឲ្យសំណួរបងប្អូនមួយសួរខ្លួនឯងថាតើមានពាក្យមួយណាដែលចេញអំពីព្រះអត្ថបទនៃកាពីដែលយើងអាននេះដែលយើងគិតថាបើសិនជាយើងនឹងនិយាយទៅអ្នកផ្សេងគេអត់ស្គាល់គេអត់បានអត់ធ្លាប់ឮពីមុនមកតែម្ដង It is a little bit like yesterday when we were saying how could the man pick up his bed when he'd only just been healed in Mark chapter 2. បាទនៅដូចម្សិលមិញអញ្ចឹងមានសំណួរនៅពេលដែលយើងអានពីម៉ាកុសចំពោះ2គឺថាបើសិនយើងឆ្ងល់ថាហេតុអីបានជាមនុស្សគាត់អ្នកមនុស្សដែលខ្វិនដៃខ្វិនជើងហ្នឹងគាត់ជាទៀតហើយគាត់អាចលើកខែរបស់គាត់គ្រប់ចេញទៅបាន So those are the kinds of questions I'm thinking about as I'm reading the passage. ប៉ុន្តែចំនួនលក្ខណៈបែបហ្នឹងគឺខ្ញុំអាចរកចម្លើយបានតាមរយៈការអានកាពីបន្តមកទៀត The next question is why? Why do these things happen? បាទចំនួនបន្តទៀតគឺយើងសួរហេតុអ្វីបានជារឿងនេះកើតឡើង Well, I look and it doesn't tell me exactly why they've happened. នៅពេលដែលខ្ញុំអានអត្ថបទនេះទាំងអត្ថបទនេះតែប៉ុណ្ណឹងគឺខ្ញុំអត់មើលអត់អាចយល់បានថាហេតុអ្វីបានជារឿងនេះកើតឡើងទេ It is not explicitly said in this passage. នៅក្នុងអត្ថបទគម្ពីរហ្នឹងគឺវាមើលទៅអត់ឃើញទេវាបង្កប់ទៅយើងមើលទៅអត់ឃើញលេខចេញមកឲ្យយើងឃើញនៅផ្នែកខាងម្ដងទេ But it is implied by what Jesus says. ប៉ុន្តែយើងអាចរកបាននៅពេលយើងពិចារណាទៅលើសង្ឃកថាឬក៏ពាក្យរបស់ព្រះយេស៊ូវ And both by the passage itself, but also the context of the whole chapter. អញ្ចឹងយើងអាចសួរសំណួរហេតុអ្វីនេះបាននៅពេលដែលយើងមើលទៅលើពាក្យរបស់ព្រះយេស៊ូវសង្កេតឲ្យស៊ីជម្រៅនៅព្រះបន្ទូលរបស់ព្រះយេស៊ូវផ្ទាល់មករួមជាមួយការដែលយើងមើលទៅលើបរិបទពីមុនមក What becomes very clear is that Jesus is on trial. ចឹងអ្វីដែលច្បាស់នោះគឺយើងដឹងថាពេលនោះព្រះយេស៊ូវត្រូវបានគេ on trial in a court. បាទកំពុងតែត្រូវគេសួរចម្លើយបាទ He's not in a courtroom with witnesses. ស្ថានភាពនោះមិនមែនថាគាត់ឡើងតុលាការហើយមានសាក្សីអីទេប៉ុន្តែរបៀបដែលមានមនុស្សជាច្រើនគេគង់តែចោទប្រកាន់ព្រះអង្គ
but he is having to defend himself against the accusations of the Jews. Once I realize that, I start to see why there are words which are repeated in the passage. I'll come to those words in a moment. Now, the next thing is how, that is, are there steps in the story? How does the story develop? Now, as I said, the whole of the passage is just Jesus talking, so it's more difficult to think of the steps. But as I look at the passage, I can see that there is a development, because Jesus starts off by talking about himself. Do one more example from the So that cheering, by the way, that was because you would rather have a barbecue on the beach than learn about John from me. Is that right? Okay, can someone read Colossians 1:28 and 29, please?
ដើម្បីឲ្យបានស្បាយគ្រប់មនុស្សជារវាយគ្រប់អ្នកក្នុងព្រះគ្រីស្ទពីព្រោះខ្ញុំក៏បានធ្វើការនឹងឯងទាំងតយុទ្ធតាមសិទ្ធិផលបរិសុទ្ធបានបណ្ដាលឡើងក្នុងខ្ញុំដោយព្រះជាសា Okay, so I want to give you the opportunity to watch me, a bit like what Neil has done. Just watch me put a sermon together using the image of the map. អញ្ចឹងដូចអ្វីដែលលោកនាងធ្វើមកព្រឹកតែខ្ញុំធ្វើប្រហែលថ្ងៃកន្លងមកជួយជួយអញ្ចឹងឥឡូវយើងគ្រាន់ប្រមូលទាំងអស់ហ្នឹងទាំងរៀនមិនពីដើមរហូតពីក្រុងខេត្ត CT Global Map អាហ្នឹងអស់ប្រមូលឲ្យទៅជាអត្ថបទមួយ បាទពណ៌49 So the first thing we do, remember, is that we commit to pray all the way through our preparation and express our dependence on God by His Spirit to help us. ជាងដំណាក់កាលដំបូងដែលលោកគ្រូធ្វើគឺអធិដ្ឋានហើយអធិដ្ឋាននេះគឺជាការ anh ấy bạn vàដល់ពេល stop đặt stop cái chơi này là mỗi giờ một đó này bèo có bọc đặt lên anh bao nhiêu phút thế này nè nó lên